សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចា៎ខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាអន្តតស៊ីរៀបរាប់ពីស្ថានភាពរបស់ខ្លួនក្រោយពីសឹកគ្មានលុយក្នុងខ្លួនសល់តែជំងឺចា៎មុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃដោយដែលប្រិយមិត្តបានជ្រាបហើយថាការលាចាកសិក្ខាបទរបស់អន្តតស៊ីដែលជាអតីតតារាកំ pl ែងដែលមានប្រជាប្រិយភាពនៅក្នុងក្រមដោយសារតែជំងឺប្រចាំកាយធ្វើឲ្យខ្លួនបំរើវិស័យព្រះពុទ្ធសាសនាលែងបានជាក់ស្ដែងការពីយប់មិញនេះបើតាមគណនី Facebook ផ្លូវការរបស់លោកហេងឡុងបានធ្វើការបង្ហាញវីដេអូផ្ទាល់ជាមួយនឹងអន្តតស៊ីជាមួយនឹងរឿងជាច្រើនមុននឹងក្រោយសឹកក្នុងនោះផងដែរបើតាមការរៀបរាប់របស់តារាកំ pl ែងនេះតាក់ស៊ីបានឲ្យដឹងថាមុនពេលខ្លួនសម្រាប់ចិត្តចាក់ចាញ់ពីក្រុមគ្រួសារទៅសាងផ្ទះគឺលោកបានប្រកលរបស់របរលុយកាក់ដែលខ្លួនរកបានឲ្យទៅប្រពន្ធទាំងអស់ចាស់ព្រមទាំងបើកសិតឲ្យនាងយកស្វាមីថ្មីថែមទៀតផងដោយឡែកក្រោយពីលាចាស់ក្រោយពីលោកបានលាចាក់សិក្ខាបទនិងបានព្យាបាលជំងឺបានធូរស្រាលច្រើននោះអតីតចាស់អន្តតស៊ីក៏បានប្រាប់ប្រិយមិត្តតាមរយៈការlive video ថាសប្តាហ៍ថ្ងៃខ្លួនមិនមានទ្រព្យសម្បត្តិសូម្បីតែបន្តិចនៅជាប់នឹងខ្លួនព្រោះបានលះបង់ទៅកាន់គ្រួសារអស់ទៅហើយគួរឲ្យដឹងផងដែរថាក្រោយពីលោកបានលាចាកសិក្ខាបទមកទល់នឹងបច្ចុប្បន្ននេះលោកនិងភរិយានិងភីមមិនទាន់សម្រេចចិត្តរួមរស់នៅជាមួយគ្នាវិញឬយ៉ាងណានោះទេចា៎ហើយតកតងនឹងរឿងរ៉ាវនេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចា៎សូមអរគុណសូមគោរពលា